បាទថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់ប្អូនបើខ្ញុំបាទហើយក៏កម្មវិធីជប់លៀងប្រឡងធ្លាក់ដែរហើយក៏កម្មវិធីឆ្លងឆ្នាំផងដែរបីចូលគ្នាតោះកុំនិយាយច្រើនដល់ម៉ោង8ឡើងបាទនេះជាកម្មវិធីខួបកំណើតរបស់ប្អូនបើខ្ញុំបាទហើយក៏ជាកម្មវិធីប្រឡងធ្លាក់ហើយឆ្លងឆ្នាំផងដែរហើយកម្មវិធីនេះយើងធ្វើលក្ខណៈបែបសាមញ្ញសាមញ្ញនិយាយទៅយើងរស់នៅតាមជនបទយើងធ្វើលក្ខណៈជនបទណាណាគឺឃើញថាវាសប្បាយម្យ៉ាងដែរហើយចំណែកស្ទីលស្ទីលបានចូលរួមនៅក្នុងបាទកម្មវិធីកំណើតនេះពីច្រើនសិនអ្នកសេតបាទមិនមែនសេតរឿងស្នេហាណាសេតរឿងជាពាក់គេឆឹកពេកនិយាយរឿងនំខេតថ្ងៃខួបកំណើតនេះយើងមានចំនួន4នំបាទយើងកាត់ពេលម៉ោងកាត់នឹងមួយកាត់រៀបភ្លឺមួយហើយកាត់សាឯកមួយទៀតតែមិនចឹងឯងកាត់ថ្ងៃណាណាឃើញកាត់មួយទៀតបាទហើយនំខេតមិនឆ្ងល់ក៏ច្រើនម៉េះនំខេតតាមពិតយើងកំងគេទិញបាទកំងទៅអត់ឃើញគេដឹកយកមកឲ្យបាទគេរវល់ពេកអញ្ចឹងយើងទៅទិញខ្លួនឯងទិញខ្លួនឯងហើយយើងមកទុកផ្ទះទុកយកលាក់ហើយរត់ឃើញរត់ឃើញទៅទិញទៀត2ទៀតពេញ2ទៀតដល់ពេលរកឃើញទាំងអស់បាទឃើញហើយអាយើងកំងនោះដឹកយកមកឲ្យទៀតបាទពេញនឹងទាំងអស់ឥឡូវដល់ម៉ោងកាត់នំហើយបាទហើយនិយាយរឿងពិធីកយើងគឺថាស្វឹងហើយកម្មវិធីយើងកាត់នំម៉ោង10ម៉ោង10អីហ៎បាទកាត់ជប់ជ្រៅបើទីកផឹកតាំងម៉ោង6ល្ងាចមកបាទហើយខ្ញុំនិយាយខុសនិយាយខុសបងអូនហើយខោធ្លាក់ហើយខោចេះអមយីមកជាមកហ៎ Happy birthday to you Happy birthday to you Happy birthday Happy birthday Happy birthday to you ฮะครับฮะបាទឥឡូវនំកាត់ហើយឥឡូវដល់មកយើងលេងនំលេងនំបាទឆ្ងល់នំខេតហ្នឹងមិនក៏មានរូបស្អីលើលើហ្នឹងរូបចម្លែកចម្លែកបាទលេងលេងលេងដល់កោលេងបើសិនជាមុខខ្ញុំមួយបងប្អូនហើយតាមពីក្បាលដល់ចុងជាសិននំទាំងអស់មិនមែនខ្ញុំមិនមែនលៀបខ្ញុំប៉ាទៅខ្ញុំមុជនំខ្ញុំគេគ្រប់គ្នាគេលៀបហើយគេប៉ាត់នំហើយគេលៀបជូតចេញបើខ្ញុំទៅដល់សាឯងតែបើយើងជូតចេញគេមិនដឹងថាយើងខុសកំណើតបើអញ្ចឹងហ៎ឥឡូវយើងមកសួរម្ចាស់ខួបបន្តិចអឺខួបនោះខួបចុះអាយុប្រហែល19 19ឆ្នាំ3សងចង់អាប់ដីនៅចង់ហើយចង់អាប់ដីនៅចង់ហើយចង់ហើយមានអ្វីផ្ដាំផ្ញើដល់បងប្អូនឆ្នាំថ្មីហ្នឹងមានសូមឲ្យបងប្អូនមានសុខភាពល្អមុខស្អាតមុខស្អាតរកស៊ីមានបានបានកណ្ដោច្រើនហ្នឹងច្រើនពេញមុខហ៎អាយទេនេះបាទនំយើងកាត់ហើយលេងកលេងហើយដែរឥឡូវដល់ម៉ោងវាយឡើងហើយតោះ